កិច្ចប្រតិបត្តិផ្នែកសមាធិនេះគឺដូចបានរៀបរាប់ខាងដើមអញ្ចឹងគឺយើងរៀបកាយឲ្យបានល្អដើម្បីកាយបានល្អយកជើងស្ដាំដាក់លើជើងឆ្វេងដៃស្ដាំដាក់លើដៃឆ្វេងធ្វើម៉េចឲ្យមេដៃទល់នឹងមេដៃហើយធ្វើកាយឲ្យត្រង់ដកដង្ហើមមួយមួយនឹងហើយបិទភ្នែកក្នុងរបៀបសម្រាប់អ្នកសិក្សាសមាធិដំបូងគឺគេឲ្យហ្វឹកហាត់ផ្នែកអាណាបាណសតិកម្មដ្ឋានសមាធិបែបតាមដានដង្ហើមចេញចូលបើតាមដានដង្ហើមចេញចូលហ្នឹងគឺថាឲ្យមានគណនាវិធីបើគណនាវិធីហ្នឹងគឺមានន័យថាវិធីរាប់ចំនួនដង្ហើមដែលដកចេញដកចូលហើយដំបូងគេឲ្យដកដូចដក1អញ្ចឹងដកដង្ហើមចេញចូលទៅយើងរាប់1ដល់ដកលើកទី2យើងរាប់2ដល់ដកលើកទី3យើងរាប់3ដល់ដកលើកទី4យើងរាប់4ដកទី5រាប់5ហើយយើងរាប់សារឡើងវិញពី1ដល់6ដំបូងយើងរាប់ពី1ដល់5បន្តមកទៀតយើងរាប់ពី1ដល់6បន្តមកទៀតយើងរាប់ពី1ដល់7បន្តមកទៀតយើងរាប់ពី1ដល់8បន្តមកទៀតយើងរាប់ពី1ដល់9បន្តមកទៀតយើងរាប់ពី1ដល់10រួចទៅយើងសារឡើងវិញរាប់ពី1ដល់5វិញរាប់ពី1ដល់6យើងធ្វើរបៀបនឹងដដែលរហូតរយៈពេល10នាទីកន្លះម៉ោងអញ្ចឹងធ្វើឲ្យចិត្តរបស់យើងហ្នឹងគឺផ្ដោតតែលើដង្ហើមចេញចូលហ្នឹងឯងដល់អញ្ចឹងទៅអារម្មណ៍ដតីដែលយើង stress យើងគិតគូរពីនេះពីនោះកង្វល់ខ្វល់ខ្វាយអីយើងអត់បានទៅគិតទេយើងគិតតែរឿងហ្នឹងយើងធ្វើបានទៅដល់ពេលយើងសម្រាកឈប់អង្គុយឈប់អីទៅក៏ធ្វើឲ្យខួរក្បាលយើងស្រាលធ្វើឲ្យស្រួលក្បាលយើងតិចដោយសារយើងបានស្ងប់ក្នុងរយៈពេលប៉ុណ្ណឹងយើងស្ងប់ប៉ុណ្ណឹងយើងមានអារម្មណ៍ស្រាលស្រឡះខួរក្បាលប៉ុណ្ណឹងចុះបើយើងវឹកហាត់បានច្រើនម៉ោងតើចិត្តរបស់យើងខួរក្បាលរបស់យើងល្អប៉ុណ្ណាអញ្ចឹងពាក្យថាសមាធិនឹងមានន័យថាក្នុងខណៈណាដែលចិត្តនឹងមានអារម្មណ៍មូលតែមួយក្នុងខណៈនឹងចិត្តនឹងឈ្មោះថាសមាធិបើចិត្តរវើរវាយរីមាយច្រើនពេលហ្នឹងចិត្តនឹងអត់មានសមាធិទេនៅសាលារៀនប្រទេសជឿនលឿនមួយចំនួនបច្ចុប្បន្នភាពនេះគេកំពុងដាក់បញ្ចូលសមាធិនឹងនៅក្នុងកម្មវិធីសិក្សាដោយសារសាលាគេពិសោធន៍ហើយនឹងស្រាវជ្រាវរកឃើញចំនួនសិស្សពីរក្រុមសិស្សមួយក្រុមចូលរៀនដោយអត់បានធ្វើសមាធិសិស្សមួយក្រុមទៀតមុនចូលរៀនលោកគ្រូអ្នកគ្រូឲ្យធ្វើសមាធិ5នាទី
10នាទីចឹងរវាងសិស្សដែលបានធ្វើសមាធិនិងសិស្សដែលអត់បានធ្វើសមាធិគឺមានចំណុចខុសគ្នាសិស្សដែលធ្វើសមាធិហើយរៀនគឺជាសិស្សពូកែសិស្សឆ្លាតឯសិស្សដែលអត់បានធ្វើសមាធិរៀនអត់សូវពូកែអញ្ចឹងបានបច្ចុប្បន្ននេះគឺរកឃើញថាចាំបាច់ទាំងលោកគ្រូអ្នកគ្រូក្តីទាំងអ្នករកស៊ីក្តីទាំងសិស្សានុសិស្សក្តីគឺចាំបាច់មានសមាធិនឹងដើម្បីឲ្យការងារជោគជ័យដើម្បីឲ្យការរៀនពូកែអញ្ចឹងបានសូមកោតសរសើរចំពោះនាយកសាលាគណៈគ្រប់គ្រងសាលារៀនសវណ្ណភូមិទីក្រុងប៉ោយប៉ែតបានលោកគ្រូអ្នកគ្រូបានសហការជាមួយអាណាព្យាបាលនៃសិស្សហើយបាននាំសិស្សមកចុះកម្មសិក្សាទស្សនកិច្ចសិក្សា study tour ហ្នឹងគឺមកកាន់វត្តអារាមផងទៅកាន់កន្លែងការងារមនុស្សធម៌ដូចជាមណ្ឌលកុមារកុព្រាផងទៅកាន់តំបន់ប្រវត្តិសាស្ត្រប្រាសាទបុរាណខ្មែរយើងផងដូច្នេះឃើញថានេះគឺជារឿងដ៏សំខាន់ក្រៃលែងណាស់បងអញ្ចឹងខ្ញុំបកណាថ្មភាពសូមរំលឹកពាក្យថាសមាធិឲ្យលោកគ្រូអ្នកគ្រូនិងសាសានុសិស្សបានជ្រាបដោយខ្លឹមសារតែប៉ុណ្ណឹង